ក្រសួងសុខាភិបាលសង្ឃបរីនៅយប់ថ្ងៃពុទ្ធសប្តាហ៍នេះបានប្រកាសទទួលស្គាល់ពីការរកឃើញអ្នកផ្ទុកវីរុសកូវីដ -19 ទម្រង់ថ្មីដំបូងបំផុតដែលជាရောកកំពុងឆ្លងរដ្ឋបាលនៅក្នុងចក្រភពអង់គ្លេសនេះបាទតាមការជំិះសាយដិសាព្រមមីនសេនអេនៅព្រឹកថ្ងៃប្រហ័សទី24ខែធ្នូឆ្នាំ2020បាទតាមក្រសួងសុខាភិបាលសង្ឃបរីវីរុសកូវីដ -19 ទម្រង់ថ្មីឬ case ស្គាល់ថា B117 ត្រូវបានរកឃើញលើសត្វរិមិម្នាក់អាយុ17ឆ្នាំដែលបានទៅបន្តការសិក្សានៅក្នុងចក្រភពអង់គ្លេស ចាប់តាមពីខែសីហាកន្លងទៅស្ត្រីរូបនេះបានត្រឡប់មកដល់សង្ឃបរីវិញកាលពីថ្ងៃទី6ខែធ្នូនឹងបានអនុវត្តវិធានការធ្វើចតាលិស័កហើយរូបនាងមានអ្នកការក្តៅខ្លួននៅថ្ងៃទី7ខែធ្នូប្រមទាំងត្រូវបានធ្វើតេស្តវិជ្ជមានកូវីដ -19 តម្រងថ្មីនៅថ្ងៃទី8ខែធ្នូឆ្នាំ2020กระทรวงសុខាភិបាលសង្ឃបរីបានຖ heim ទីថាបច្ចុប្បន្នខេត្តក្រសួងក៏កំពុងរងចាំលទ្ធផលជិតក្រោយនៃមនុស្ស11នាក់ផ្សេងទៀតដែលត្រូវបានធ្វើតេស្តវិជ្ជមានវីរុសកូវីដ -19 តម្រងថ្មីនេះដូចគ្នាក្នុងការធ្វើតេស្តបាក់ ខំផងដែរបើតាមគេហទំព័រ Worldometer កិត្តិកម្មថ្ងៃពុធសប្តាហ៍នេះសង្ឃបូរីមានអ្នកឆ្លងជំងឺ COVID-19 សរុប958,482អ្នកក្នុងនោះស្លាប់29អ្នកនិងជាសះស្បើយឡើងវិញចំនួន95,322អ្នកក៏បញ្ជាក់ថាការបញ្ជាក់របស់សង្ឃបូរីខាងលើនេះបានធ្វើឡើងស្របពេលដែលតម្រងថ្មីមួយផ្សេងទៀតនៃវីរុស COVID-19 ត្រូវបានរកឃើញនៅក្នុងចក្រភពអង់គ្លេសដោយមានជាពាក់ព័ន្ធនឹងអ្នកដំណើរពីអ្នកដំណើរពី2ប្រទេសអាហ្រ្វិកខាងត្បូង។ ថោសុខភាពបាក់អង់គ្លេសកំពុងបន្តតាមដានវីរុសទ្រំងថ្មីទាំងពីរនេះយ៉ាងលិអន់បំផុត